ឃ្លោកលិចអំបែងអណ្ដែតតាមរយៈបទពិសោធន៍នៃជីវិត ស្ថានភាពសង្គមក៏ដូចជាខ្សែចង្វាក់ផលិតកម្មដូនតាខ្មែរបានបង្កើតឲ្យមានពាក្យទំនឹមទំនៀមដែលមានតម្លៃខ្ពង់ខ្ពស់កម្រងសម្ដីអប់រំល្អល្អៗជាពិសេសនោះបានបន្សល់ទុកនៅកម្រងសុភាសិតនានាដើម្បីអប់រំព្រានប្រដៅកូនចៅ និងគ្រប់ស្រទាប់មហាជន ជាមួយគ្នានោះសុភាសិតមួយដែលគេតែងបានឮជាញឹកញយពីសំណាក់បណ្ដាប្រជាពលខ្មែរឃ្លោកលិចអំបែងអណ្ដែតមិនថាក្រុងចំការស្រែនិយាយតតគ្នានោះទេ គឺតើសុភាសិតនេះមានន័យដូចម្តេចខ្លះមុននឹងធ្វើការបកស្រាយលើសុភាសិតខាងលើនេះឲ្យបានពេញលេញក្បោះក្បាយនោះយើងគប្បីស្វែងយល់ន័យរបស់ពាក្យមួយចំនួនជាមុនសិន ពាក្យថាឃ្លោក ជាឈ្មោះវលីវាលើដី ឬឡាងទ្រឿងជាដំណាំដុះនៅតំបន់ត្រូពិកមានពីរប្រភេទផ្លែរាងមូលទ្រវែងហៅត្រឹមឃ្លោកធម្មតា និងមានផ្លែបែបថូទឹក ដែលគេហៅថាឃ្លោកសាយឌាវរីឯពាក្យថាអំបែងវិញ មានន័យថាជាបន្ទះបំណែកនៃក្អម ឆ្នាំងចានជាដើម ដែលគេចោះត្រង់ក្មៀងម្ខាងឲ្យមានចន្លោះធំល្មមដល់ការប្រើសម្រាប់លីងអ្វីៗជាដើម ដូច្នេះប្រធានចង់មានន័យថាឃ្លោកកាលណាមានសាច់ណែនអាចលិចទឹកបាន ហើយអំបែងវិញ នៅពេលគ្មានផ្ទុកនៅធញ្ញជាតិនានា ដែលជាទម្ងន់ឬបន្ទុកដ៏ធ្ងន់មកជាស្រាលវិញនោះក៏អាចនឹងអណ្ដែតបាន ធម្មជាតិនៃរុក្ខជាតិមានរុក្ខជាតិខ្លះផ្លែរបស់វាមានទម្ងន់ស្រាលជាងម៉ាស់មៀតរបស់ទឹកនោះ ពេលដែលដាក់ក្នុងទឹកប្រកាសជាអណ្ដែតតែបើវាមានម៉ាស់មៀតធំជាងម៉ាស់មៀតទឹកនោះ ពេលដែលដាក់ចូលក្នុងទឹកវានឹងលិច ជាមួយគ្នានោះធម្មជាតិនៃផ្លែឃ្លោកនៅពេលខ្ចីឬពេលមានសាច់ណែនពេញនិងពេលដែលវាទុំវាមានម៉ាស់មៀតខុសគ្នាហេតុនេះហើយទើបឃ្លោកវាលិចនៅពេលដែលមានសាច់ពេញណែនជាមួយគ្នានោះដែរធម្មជាតិនៃអំបែងដែលគេធ្វើពីដីឥដ្ឋឬលោហៈធាតុមានទម្ងន់ធ្ងន់មួយចំនួនក្តីនៅពេលគេដាក់ចូលក្នុងទឹកប្រសិនបើវាមិនមានឧបសគ្គនានាដែលមកបង្អាក់រារាំងនោះទេ វាក៏នឹងអាចរក្សាលំនឹងរបស់ខ្លួនទៅតាមនីវ៉ូទឹកផងដែរ មានតែភាពមិនប្រក្រតីទេទើបបង្កឲ្យកើតជាបញ្ហាឡើងដូច្នេះសម្ដីរបស់ចាស់បុរាណដែលបានពោលខាងលើដោយមើលឃើញពីធម្មជាតិនិងដំណើរប្រែប្រួលរបស់វាទៅតាមការវិវត្តន៍ទៅតាមសច្ចភាពនៃវដ្តជីវិតរបស់រុក្ខជាតិនិងវត្ថុប្រែប្រាស់ហើយស្របទៅតាមទ្រឹស្ដីរបស់វិទ្យាសាស្ត្រផងដែរទោះជាយ៉ាងនេះក្តី គេមិនអាចកំណត់ថាឃ្លោកត្រូវតែលិចហើយអំបែងគឺតែអណ្ដែតនោះទេ ប្រសិនបើគេយកឃ្លោកទុំមកដាក់ក្នុងទឹក វានឹងអណ្ដែតឡើង ហើយបើសិនអំបែងនោះប្រែជាធ្លុះធ្លាយឬមានទម្ងន់ធួនពេកក៏មិនអាចរក្សាលំនឹងរបស់ខ្លួនក្នុងទឹកបានដែរវានឹងលិចចូលទៅក្នុងទឹកបាត់យ៉ាងណាមិញទាក់ទងនឹងការលិចឬអណ្ដែតនេះវាអាស្រ័យលើនីវ៉ូទឹកនិងម៉ាស់មៀតរបស់វាទៅវិញទេ ឃ្លោកមិនអាចលិចបានទេបើមិនមានឧបសគ្គហើយអំបែងវានឹងអណ្ដែតដោយសារមានញាក់ត្រឬនៅពេលមានទឹកគោកអំបែងវាអណ្ដែតកោលើដីរីឯផ្លែឃ្លោកវិញ វាលិចចូលឬកប់ក្នុងភពបើយើងពិនិត្យមើលឲ្យបានស៊ីជម្រៅនោះសុភាសិតដែលចាស់បុរាណាចារ្យបានពោលសុទ្ធតែបានបង្កប់នៅតម្លៃបង្កប់នៅគណិតឬគតិអប់រំដល់បណ្ដាជនប្រុសស្រី និងកូនចៅជំនាន់ក្រោយ ដោយលោកចែកយកធម្មជាតិមកធ្វើការធៀបប្រដូចមនុស្សក្នុងសង្គមរុក្ខជាតិឃ្លោកមកប្រៀបនឹងអ្នកមានទ្រព្យសម្បត្តិមានធនធាន មានបណ្ដាស័ក្តិធំធំរីឯអំបែងវិញ លោកសម្ដៅយកអ្នកមានឋានៈតូចទាបជាធម្មតា អ្នកមានទ្រព្យសម្បត្តិមានទ្រព្យធនតែងតែមានភាពល្បីល្បាញមានមុខមាត់ខ្ពង់ខ្ពស់ត្រដែតហើយអ្នកក្រតូចទាបហើយតែងលិចបាត់គ្មានមុខមាត់អ្វីនឹងគេ ហើយមានកត្តាមួយចំនួនដែលអាចឲ្យធម្មជាតិឬដំណើរជីវិតរបស់មនុស្សមានការប្រែប្រួលដោយមានការបង្ហាញនៅក្នុងរឿងចៅអាចសេះដែលស្ថិតនៅក្នុងប្រជុំរឿងព្រេងខ្មែរបានបង្ហាញផងដែរពីខ្សែជីវិតរបស់បុរសម្នាក់ដែលមាននាមថាចៅអាចសេះចៅអាចសេះជាខ្ញុំរបស់សេដ្ឋីដែលគេឲ្យខ្វៀលសេះប្រហែលជា50ក្បាលគាត់ជាមនុស្សឧស្សាហ៍ព្យាយាមមានការអត់ធ្មត់ខ្ពស់មិនត្រឹមតែប៉ុណ្ណោះគាត់ចេះប្រើប្រាជ្ញារបស់គាត់ក្នុងវិស័យទំនាក់ទំនងគាត់អាចនឹងមើលឃើញថារបស់ម្យ៉ាងដែលមានតម្លៃឬមានអត្ថប្រយោជន៍ជាច្រើនបែរជាត្រូវបានគេមើលរំលងនៅតំបន់ដែលគាត់រស់នៅរីឯតំបន់ផ្សេងទៀតឬក៏ប្រទេសផ្សេងទៀត ទាញបានប្រយោជន៍យ៉ាងច្រើនពីរបស់ដែលគេមើលរំលងនោះពោលគឺបុរសនោះចេះតែកើបលាមកសេះយកទៅហាលថ្ងៃឲ្យស្ងួតហើយយកមកច្រកការោងទុកជាច្រើនរយការោងព្រមទាំងផ្ញើទៅកាន់ស្ដេចចិនពេលដែលស្ដេចចិនឲ្យគេស្រាយមាត់ការោងទឺខឿនសុទ្ធតែដុំមៀកក៏បានមានប្រតិយត្រេករជាខ្លាំងក៏បានបញ្ជូនកូនស្រីដ៏ស្រស់សោភារបស់ខ្លួននិងកន្សែងបោះបោចទៅឲ្យបុរសចៅអិសេះវិញផងដែរជាការតបស្នងផងអាចសេះអាចប្រែជាដុំមាសបានអាស្រ័យលើមនុស្សចេះច្នៃវាឲ្យទៅជាប្រយោជន៍ជាពិសេសជាជីសម្រាប់វិស័យកសិកម្មដាំដុះកាលណាផលបានច្រើនគុណភាពល្អនោះសេដ្ឋកិច្ចរបស់ប្រទេសគេនឹងមានការរីកចម្រើនសម្រាប់បុត្រីស្ដេចចិនដែលទ្រង់បានប្រទានទៅភ្លើដែលមិនស្គាល់មុខនោះគឺព្រោះតែភ្លើជាអ្នកគំនុំដែលសង្គ្រោះសេដ្ឋកិច្ចជាតិឲ្យល្អប្រសើរផងដែរបន្ទាប់ពីបានបុត្រីស្ដេចជាភរិយាចៅអាចសេះមានទ្រព្យសម្បត្តិកើនឡើងជាលំដាប់លំដោយហើយរស់នៅក្នុងប្រាសាទដ៏ល្អវិចិត្រមិនតែប៉ុណ្ណោះចៅអាចសេះក៏បានក្លាយទៅជាស្ដេចគ្រងរាជ្យនៅនគរមួយផងដែរក្រៅពីការព្យាយាមអត់ធ្មត់ហើយការដែលមានភាពជឿជាក់ហ៊ានសាកល្បងហ៊ានចាប់ផ្ដើមមានប្រាជ្ញាវៀងវៃមានស្មារតីរឹងមាំក៏បានដើរតួយ៉ាងសំខាន់ក្នុងការជំរុញឲ្យដំណើរជីវិតរបស់មនុស្សម្នាក់ៗមានការប្រែប្រួលឈានទៅរកការផ្លាស់ប្ដូរទៅកាន់ជីវភាពថ្មីដូចមានបង្ហាញនៅក្នុងរឿងក្មេងកំព្រាដែលនិយាយរៀបរាប់ពីការប្រែប្រួលរបស់ក្មេងកំព្រាពីរនាក់បងប្អូនក្រោយពីឪពុកស្លាប់ទៅឪពុកប្អូនដែលជាមនុស្សមានបញ្ញាបានដឹកនាំបងប្រុសខ្លួនឲ្យចេះប្រកបមុខរបរធ្វើជុចដាក់យក្សនៅពេលនោះយក្សបានសុំជីវិតពួកគេព្រមទាំងបានប្រទាននៅទ្រព្យសម្បត្តិដែលធ្វើឲ្យឃ្លាតឆ្ងាយពីភាពក្រខ្សត់ទៅជាជីវភាពមួយដែលមានភាពស្ទុកស្ទួំរហូតក្លាយទៅជាស្ដេចគ្រងនគរទៀតផងនេះហើយជីវិតមនុស្សម្នាក់ៗគេមិនអាចកំណត់អនាគតទៅជាយ៉ាងណាយ៉ាងណានោះទេបន្ថែមលើនោះសមត្ថភាពនិងការចែកធ្វើទំនាក់ទំនងជាមធ្យោបាយនាំឲ្យជីវិតមនុស្សវិវត្តទៅរកភាពប្រសើរបានផងដែរហើយនៅក្នុងរឿងទេជោយតតួអង្គទេជោយតប្រកាន់យកនៅការខិតខំប្រឹងប្រែងឥតស្រានស្រានរួមជាមួយនឹងការដែលមានសមត្ថភាពមានបញ្ញាវៀងវៃផងនោះធ្វើឲ្យទេជោយតទទួលជោគជ័យយ៉ាងត្រចះត្រចង់នៅក្នុងរឿងម៉ាយើងទៀតសោតតួអង្គម៉ានៀបជាមនុស្សម្នាក់ដែលកំសត់មានប្រពន្ធខាតលក្ខទៀតផងម្លោះហើយជីវភាពរបស់គាត់មានភាពក្រក្រចំណែកឯនាយសំពៅដែលមានប្រពន្ធគ្រប់លក្ខមានជីវភាពធូរធារមានទ្រព្យសម្បត្តិហូរហៀប៉ុន្តែបន្ទាប់មកនាយសំពៅដោយមើលឃើញពីសម្រស់នាងជាប្រពន្ធរបស់ម៉ានៀបស្រស់ស្អាតជាងប្រពន្ធខ្លួនក៏បបួលម៉ានៀបបដូរប្រពន្ធនឹងគ្នាទៅម៉ានៀបបានចាប់ដៃប្រពន្ធក្រោយដែលជាស្រីគ្រប់លក្ខតាំងពីបាតដៃទទេរហូតក្លាយខ្លួនជាមនុស្សមានមុខមាត់ក្នុងសង្គមប្រៀបបាននឹងអំបែងដោយអណ្ដែតអញ្ជិនហើយក៏វាស្ទើរតែមិនជឿក្នុងឆាកជីវិតរបស់មនុស្សអញ្ចឹងដែរជាមួយគ្នានោះដែរបុគ្គលដែលមានស្មារតីរឹងមាំមានការពិចារណាល្អិតល្អន់មុននឹងធ្វើអ្វីមួយនិងភាពម៉ត់ចត់ក្នុងការងារក៏អាចជាយានដឹកនាំមនុស្សពីភាពទន់ខ្សោយទៅរកភាពរឹងមាំពីភាពក្រីក្រទៅជាអ្នកមានទ្រព្យសម្បត្តិហើយទទួលជោគជ័យក្នុងជីវិតបានផងដែរដូចជាក្នុងស្នាដៃអក្សរសិល្បៈខ្មែររឿងកុលាបៃលិនដែលបានរៀបរាប់ពីការតស៊ូក្នុងឆាកជីវិតរបស់ចៅចិត្តដែលក្រោយពីបាត់បង់ឪពុកទៅចៅចិត្តប្រៀបបាននឹងចំណកដែលនឹងរសាត់អណ្ដាតដូចជាចំណកប្រសិនបើចៅចិត្តមិនមានទំនាក់ទំនងល្អជាមួយលោកគ្រូពេទ្យស្អាតនោះទេតែគាត់បានធ្វើឲ្យលោកគ្រូពេទ្យមានទំនុកចិត្តហើយបានចំណាយពេលវេលារបស់លោកក្នុងការជួយជ្រោមជ្រែងចៅចិត្តឲ្យមានការងារធ្វើទៀតផងបន្ទាប់ពីបានទទួលឬចូលធ្វើការងារហើយបើទោះបីជាការងារមានទម្ងន់ធ្ងន់ប៉ុណ្ណាក្តីចៅចិត្តអត់ធ្មត់ស៊ូទ្រាំរហូតទាល់តែថៅកែមើលឃើញពីសមត្ថភាពនិងភាពអណត់របស់គាត់គាត់ក៏បានទទួលងារឬតំណែងថ្មីជាអ្នកកាន់បញ្ជីជំនួសថៅកែហើយរហូតថៅកែពេញចិត្តនឹងលើកនាងខុននារីជាកូនស្រីតូសំណប់ចិត្តរបស់ខ្លួនធ្វើជាប្រពន្ធចៅចិត្តទៀតផងនេះប្រៀបបាននឹងអំបែងអណ្ដែតអញ្ចឹងមានទ្រព្យធនច្រើនបើអ្នកចំនួនក្រោយមិនចេះថែរក្សាក៏គង់តែបង្កនូវផលវិបាកពោលគឺការបាត់បង់មិនថាទ្រព្យសម្បត្តិឬក៏សក្តិយសកិត្តិយសកិត្តិសព្ទរបស់ពូជពងខ្លួនបានហើយជួនកាលដោយភាពធ្វេសប្រហែសរបស់គេការប្រមាថរបស់គេមិនតែប៉ុណ្ណោះអំណោតនិងភាពក្អេងក្អាងក៏ជាផ្នែកមួយដែលជំរុញឲ្យជីវិតដាំក្បាលចុះដោយគេថាឃ្លោកលិចពិតមែន ក្រោយពីបានដឹងពីដំណើរវិវត្តនៃជីវិតរបស់ចៅអាចសេះហើយធ្វើឲ្យសេដ្ឋីទូលស្ដេចតាមដំណើររឿងដែលធ្វើឲ្យស្ដេចមានព្រះតីទោមនស្សជាខ្លាំងហើយបាននាំពលរេហៈទៅចាប់ចៅអាចសេះតែត្រូវវិនិច្ឆ័យបងជីវិតនៅគ្រាដែលបំពេញគ្រួសារបុរសចៅអាចសេះនោះទៅដោយគេថាឃ្លោកលិចអំបែងអណ្ដែតប៉ិតមែននៅក្នុងរឿងម៉ាយើងទៀតសោតក៏បានបង្ហាញពីភាពខ្ជិះខ្ចាយរបស់នាងប្រពន្ធក្រោយរបស់នាយសំពៅដែលនាងមានតែរូបសម្រស់ប៉ុន្តែខ្វះនៅគិនិតជាស្រីគ្រប់លក្ខណ៍ឬនាងជាមនុស្សមិនចេះទុកដាក់របស់ទ្រព្យក្នុងគ្រួសារទើបធ្វើឲ្យនាយសំពៅកាន់តែចាប់ផ្ដើមក្រហើយក្រទៅក្រទៅរហូតដារសុំទានគេជាដើមនាយសំពៅចាប់ដៃប្រពន្ធក្រោយតាំងពីមានរហូតបាតដៃទទេប្រៀបបាននឹងឃ្លោកដែលលិចអញ្ចឹងដែរមួយវិញទៀតបើយើងក្រឡេកមកមើលស្នាដៃរឿងទេជោយ៉តបានបង្